បាទគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខានមកចការយូរដល់ពេលខានមកចការយូរពុកម៉ែបងប្អូនហើយបាទដូងគឺយើងដាក់មកបាទនេះគឺដូងក្រអូបបាទដូងក្រអូបណាគឺនិយាយរួមទៅសុខភាពល្អមែនទេបាទនៅចការឥឡូវនេះពុកម៉ែបងប្អូនបាទនេះគឺខ្ញុំ review តែអាខាងមុខទេហើយអញ្ចឹងគឺវាមានដើមដូងច្រើនបាទដូងក្រអូបបាទដូងសកែដូងភ្លើងដូងផ្សេងផ្សេងយើងមានគ្រប់បែបយ៉ាងទាំងអស់ប៉ុន្តែនេះគឺខ្ញុំ review សម្រាប់ពុកម៉ែបងប្អូនដែលបានឃើញបាទអញ្ចឹងគឺក្រុងធម្មជាតិដែលមានទីតាំងនៅលើផ្លូវជាលេខ1ខាងក្រោយផ្សារព្រែកឯងកុំភ្លេចលេខទូរស័ព្ទបាទឥឡូវហ្នឹងបាទគឺ promotion ចាប់ពី10%ទៅ30%នោះនេះគឺដើមដូងក្រអូបបាទគ្រប់ខ្នាតគ្រប់ color ទាំងអស់អាគ្រប់ខ្នាតគ្រប់អឺទំហំទាំងអស់បាទគឺខ្នាត VVIP ក៏យើងមានបាទខ្នាតទូចខ្នាតល្មមមធ្យមអីមិនមិនយើងមានបែបយ៉ាងទាំងអស់គ្រប់បែបយ៉ាងទាំងអស់គឺមាននៅក្រុងធម្មជាតិបាទនេះគឺដូងក្រអូបណាអញ្ចឹងកុំភ្លេចជាមួយនឹងក្រុងធម្មជាតិដែលយើងមានផ្គត់ផ្គង់បាទនៅដើមឈើហុកផ្លែដើមផ្កាបាទដើមសម្រាប់ម្លុកនៅតាមបណ្ដាផ្ទះល្វែងឬក៏ resort ផ្ទះវិឡាឬក៏នៅតាមក្រាសាំងផ្សេងផ្សេងបាទគឺយើងមានផ្គត់ផ្គង់25ខេត្តក្រុងរាជធានីខេត្តទាំងអស់តែម្ដងបាទជាពិសេសរាជធានីភ្នំពេញគឺយើង free delivery ហើយនឹង free នៅការបច្ចេកទេសហើយបើសិនទៅខេត្តគឺយើងមានការឆាយខ្លះខ្លះបាទទៅលើនឹងសេវាសម្រាប់កម្មករអ្នកដាំហើយក៏ដូចជាសេវាដឹកជញ្ជូនផងដែរបាទអញ្ចឹងខ្ញុំមានប៉ុណ្ណឹងបាទកុំភ្លេចណាជាមួយនឹងក្រុងធម្មជាតិ